Bonjour à toutes et à tous. Aujourd'hui, je vais vous présenter une nouvelle leçon. On va apprendre à conjuguer les verbes qui terminent par GER et CER. D'accord? Par exemple, les verbes voyager, GER, commencer, CER. Ok? ចឹងតើអ្នកថ្ងៃនេះគឺខ្ញុំមានមេរៀនថ្មីចែករំលែកទៅអ្នកទាំងអស់គ្នាអំពីការបំបែកកិច្ចសព្ទដែលបញ្ចប់ដោយ GER ហើយនិង CER ចឹងសូមអ្នកទាំងអស់គ្នាតាមដានជាមួយខ្ញុំណាតើយើងបំបែកវាដោយវិធីណាអូខេទី1សូមអ្នកទាំងអស់គ្នាមើលកិច្ចសព្ទvoyager voyager មានថាធ្វើដំណើរធ្វើដំណើរ Par exemple moi je voyage beaucoup hein moi je voyage seul ok ខ្ញុំដើរច្រើនធ្វើដំណើរច្រើនខ្ញុំធ្វើដំណើរតែម្នាក់ឯងd'accord ជាងតោះនេះសូមមើលការបំបែករបស់វាd'accord voyager យើងដឹងហើយ voyager គឺបញ្ចប់ដោយ GER ឥឡូវនេះខ្ញុំនឹងប្រាប់ពីវិធីសាស្ត្រដែលយើងត្រូវបំបែក GER តោះនេះសូមមើលជាមួយខ្ញុំពពួកកិច្ចសព្ទដែលបញ្ចប់ដោយ GER គឺអ្វីដែលយើងត្រូវប្រុងប្រយ័ត្ននៅពេលដែលយើងបំបែកជាមួយនឹងប្រធាននោះដោយឡែកប្រធានផ្សេងទៀតក្រៅពីនោះគឺយើងបំបែកតាមក្រុម ER ខាងចុងក្រុមទី1បំបែកទូទៅគឺយើងលុប ER ចាស់នេះចោលបូកជាមួយនឹងតេមីនេសុងថ្មីរបស់យើងគឺមាន ES ONS EZ ENT ឬជាការស្រេចប៉ុន្តែសូមអ្នកនរគ្នាបន្តមើលជាមួយខ្ញុំណាចឹងមិញខ្ញុំនិយាយថាបន្ថែមដោយ je voyage ខ្ញុំបន្ថែម voyage voyage je voyage tu voyages ES il est on បន្ថែមដោយ voyage ដោយឡែក nous វិញទាំងអស់គ្នាតើយើងបន្ថែម ONS ត្រូវទេ non c'est faux គឺមិនត្រូវទេណាបងប្អូនចំណុចកន្លែងនេះគឺអ្នកទាំងអស់គ្នាសូមចាំគឺយើងត្រូវតែបន្ថែមថានៅចំណុចនេះមួយសួរថាមូលហេតុអីបានយើងបន្ថែមចំណុចនេះគឺងាយស្រួលយល់ណាស់បងប្អូនតោះនេះសាកសម័យថាបើសិនយើងអត់មានទេនៅពេលនេះតើយើងអានទៅឮសំឡេង ទេសូមមើលខាងលើ voyage សំឡេង voyage voyage សំឡេងសិត G សិត J បើសិនយើងអត់មាននៅកន្លែងនេះទេអ្នកទាំងអស់គ្នាអានទៅជាគេ GONS G បូកជាមួយ O សំឡេងវា G មិនមែន J ទេចឹងនៅពេលនេះបើសិនជាគ្មានគឺអ្នកទាំងអស់គ្នាអានថា voyage voyage gong ខុសបាត់ទៅហើយចឹងយើងបន្ថែមណាគឺដើម្បីឲ្យសំឡេងវា J ដដែល voyage gong d'accord ដោយឡែកក្រៅពីហ្នឹងគឺយើងរក្សាដូចការបំបែកក្រុមER ទូទៅចឹងអូខេចឹងបងប្អូនគ្នាប្រុងប្រយ័ត្នតែកន្លែង nu ទៅបានហើយណាក្រៅពីហ្នឹងគឺអត់អីទេចឹងសូមអានជាមួយខ្ញុំ je voyage tu voyages il elle on voyage nous voyageons vous voyagez il est pluriel voyage d'accord ចឹងតោះនេះចំណាំណា je tu il ហើយនឹង il est pluriel នេះគឺអានដូចគ្នាចុងកន្ទុយវាគឺ je d'accord បើទោះបីជា ENT នេះជាទូទៅយើងប្រកប EN យើងអានថាអងប៉ុន្តែកន្លែងនេះកុំអានថា voyageons ហ្នឹងគឺ voyage d'accord ប៉ុន្តែបើសិនជាការសរសេរបែបនេះ ENT នេះជានាមណាជាគុណនាមជាអីផ្សេងក្រៅពីកិច្ចសព្ទក្រៅពីកិច្ចសព្ទដែលបបែកកន្លែងនេះគឺយើងអានអងធម្មតាឧទាហរណ៍ monument កងតង់អូខេសិតតែ ENT ប៉ុន្តែយើងអានថាអងដោយឡែកការបបែកកន្លែងនេះគឺកុំអានថាអងយើងអានថា voyage d'accord អូខេចំណុចទី2កិច្ចសព្ទ commencer តោះនេះឃើញឲ្យ commencer គឺបញ្ចប់ដោយ CER ចឹងសូមអ្នកទាំងអស់គ្នាមើលជាមួយខ្ញុំ CER ណានៅក្នុងន័យនេះតោះនេះសូមមើលនៅក្នុងន័យនេះការបំបែកកិច្ចសព្ទ commencer
អ្វីដែលយើងត្រូវប្រុងប្រយ័ត្នគឺនៅពេលដែលយើងបំបែកកិច្ចសព្ទ commencer ជាមួយនឹងប្រធាន nu អញ្ចឹងសូមមើលជាមួយខ្ញុំក្រៅពី nu គឺយើងបំបែកធម្មតាដូច er ទូទៅសូមមើលទាំងអស់គ្នាអញ្ចឹង je commence tu commences es il elle on commence they like nu តោះនេះសូមមើលជាមួយខ្ញុំជាទូទៅ nu កន្លែង nu នៅពេលយើងបំបែកជាមួយកិច្ចសព្ទដែលបញ្ចប់ដោយ er គឺយើងថែម ons អញ្ចឹងកន្លែងនេះតើអូនសាកសម័យជាមួយខ្ញុំបើសិនជាយើងដាក់ c តោះនេះសូមមើលណាបើសិនជាកន្លែងនេះនៅពេលដែលយើងសរសេរបែបនេះគឺយើងអានខុសតែម្ដងយើងអានថាកុំម៉ងកងពីព្រោះ on គឺយើងអានថាអងហើយ c សំឡេង c នៅពេលដែលវាបូកជាមួយស្រៈ o គឺសំឡេងកមិនមែនសំឡេងសទេណាកោចឹងនៅពេលនេះយើងចេញជាគេកុំម៉ងកងចឹងខុសមកហើយគេសិតតែកុំម៉ងសសំឡេងសិតតែ s សំឡេងសិតតែសប៉ុន្តែនៅពេលនេះសំឡេងកខុសគេចឹងសូមអ្នកទាំងអស់នេះចំណាំណាកន្លែង nu នៅពេលដែលក្រុមកិច្ចសព្ទដែលបញ្ចប់ដោយ cer c ត្រូវបដូរទៅជា ccd អូខេចឹងត្រូវបដូរមកបែបនេះទាំងអស់គ្នាណាសូមចំណាំយើងដាក់ ccd ដើម្បីឲ្យសំឡេងនឹងរក្សាដដែលគឺសំឡេងសដដែលអូខេ commencer je commence tu commences il elle on commence nous commençons d'accord បើសិនយើងអត់ដាក់ ccd ដាក់ទៅ c ទៅទេគឺ nous commençons ខុសគេបាត់ហើយ vous commencez aux autres il plusieurs commence d'accord ចឹងសូមអ្នកទាំងអស់នេះមើលណាសូមអានឡើងវិញជាមួយខ្ញុំជាមួយកិច្ចសព្ទ voyager និង commencer voyager conjugué au temps présent je voyage tu voyages il elle on voyage nous voyageons vous voyagez il elle plusieurs voyage commencer commencer មានថាចាប់ផ្ដើមCommencer conjugué au temps présent. Je commence. Tu commences. Il, elle, on commence. Nous commençons. Vous commencez. Il, elle, pluriel, commence. D'accord? អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងបន្ថែមពីការបំបែកកិច្ចសព្ទក្រុមទី1ណាអំពីកិច្ចសព្ទដែលបញ្ចប់ដោយ ger និង cer ចឹងសូមកុំភ្លេចរងចាំទស្សនាវីដេអូផ្សេងៗទៀតដែលតាក់ទងទៅនឹងការបំបែកកិច្ចសព្ទណា Merci beaucoup de m'avoir regardé. Je vous souhaite grand bonheur. Au revoir.